អ្នកនាំពាក្យរដ្ឋាភិបាលចិនបានបញ្ជាក់នៅថ្ងៃទី25ខែមេសាថាគោលជំហរចិនលើតៃវ៉ាន់មិនប្រែប្រួលឡើយចិនមិនព្រមឲ្យតៃវ៉ាន់ផ្ដាច់ខ្លួនដាច់ខាតបើសិនហ៊ានបន្តចលនារឹងរូសណាមួយចិននឹងចាប់វិធានការបន្ថែមចិនបានធ្វើសម្យុទ្ធជើងទឹកនៅក្បែរកោះតៃវ៉ាន់ផងដែរដែលធ្វើឲ្យតៃវ៉ាន់ប្រតិកម្មយ៉ាងខ្លាំងរីការប៉ាដាមីនេះជូនដោយពេញភេងក្នុងរយៈពេលថ្មីៗនេះចិនបានបង្ហាញសាច់ដុំយោធាមួយទំហឹងតាមរយៈការធ្វើសម្យុទ្ធជើងទឹកនៅសមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតនិយាយពីសម្យុទ្ធនៅសមុទ្រចិនខាងត្បូងចិនធ្វើឡើងនៅក្បែរកោះតៃវ៉ាន់តែម្ដងបង្កឲ្យតៃវ៉ាន់ប្រតិកម្មយ៉ាងខ្លាំងសម្យុទ្ធនេះក៏ត្រូវបានគេមើលឃើញថាជាសញ្ញាបង្ហាញទៅតៃវ៉ាន់បើហ៊ានដំឡើងរឹកពាក្អេងក្អាងចង់បានឯករាជ្យពេញលេញទៀតចិននឹងចាត់វិធានការបន្ថែមទៀតចិនចាត់ទុកតៃវ៉ាន់គ្រាន់តែជាខេត្តមួយរបស់ខ្លួនប៉ុណ្ណោះដូច្នេះតៃវ៉ាន់គ្មានសិទ្ធិចង់ផ្ដាច់ខ្លួនឬមានទំនាក់ទំនងជិតស្និទ្ធជាមួយអាមេរិកឡើយទោះបីតៃវ៉ាន់ចិនមានប្រព័ន្ធដឹកនាំខុសគ្នាក៏ដោយគួរជម្រាបជូនថាចិនដឹកនាំប្រទេសបែបកុម្មុយនីដោយឡែកតៃវ៉ាន់វិញដឹកនាំតាមបែបប្រជាធិបតេយ្យមួយរយៈពេលចុងក្រោយតៃវ៉ាន់បានបង្ហាញភាពស្និទ្ធស្នាលជាមួយអាមេរិកទើបចិនផ្ទុះកំហឹងអ្វីដែលចិនខឹងខ្លាំងគឺការព្រមព្រៀងរវាងអាមេរិកនិងតៃវ៉ាន់អនុម័តលើច្បាប់ថ្មីអនុញ្ញាតឲ្យមន្ត្រីអាមេរិកនិងតៃវ៉ាន់អាចចេញចូលដែនដីទាំងពីរបានដោយសេរីសម្រាប់ពិភាក្សាកិច្ចការចាំបាច់ធ្វើបែបនេះដូចជាលាតត្រដាងខ្លាំងពេកពីទំនាក់ទំនងទ្វេភាគីអាមេរិកតៃវ៉ាន់ស្របពេលចិនកំពុងតែខ្ពល់មុខមិនពេញចិត្តស្រាប់ផងចិនបន្តអាមេរិករំលោភលើគោលការណ៍ចិនតែមួយព្រោះផ្អែកតាមគោលការណ៍នេះអាមេរិកមានសិទ្ធិរឹតចំណងមិត្តភាពដោយផ្ទាល់ជាមួយតៃវ៉ាន់ទេបើធ្វើបានគឺមានតែជាមួយចិនប៉ុណ្ណោះប៉ុន្តែបច្ចុប្បន្នអាមេរិកហាក់មើលរំលងកិច្ចព្រមព្រៀងដែលបានចុះអ៊ីចឹងទេអ្នកនាំពាក្យរដ្ឋាភិបាលចិនបានលើកឡើងថាចិនមានឆន្ទៈមុឹងម៉ាត់មានទំនុកចិត្តពេញលេញនិងសមត្ថភាពគ្រប់គ្រាន់ដើម្បីរារាំងគ្រប់ដំណើរការទាមទារឯករាជ្យរបស់តៃវ៉ាន់និងដើម្បីការពារអធិបតេយ្យភាពបូរណភាពទឹកដីបើតៃវ៉ាន់នៅបន្តរឹងរូសនោះចិននឹងចាត់វិធានការបន្ថែមចំពោះការធ្វើសម្ពាធថ្មីៗនេះអ្នកនាំពាក្យរដ្ឋាភិបាលចិនថាមានគោលបំណងការពារសន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ក៏ដូចជាការពារផលប្រយោជន៍ប្រជាជនភាគីទាំងពីរព័ត៌មានអន្តរជាតិជាបន្តនេះគឺស្របពេលដែលមេដឹកនាំកូរ៉េទាំងពីរនឹងជួបគ្នាឆាប់ៗប្រជាជនកូរ៉េខាងត្បូងភាគច្រើននិយាយថាពួកគេចង់បានសន្តិភាពនៅលើឧបទ្វីបកូរ៉េជាជាងការបង្រួបបង្រួមកូរ៉េទាំងពីរប្រជាជនកូរ៉េខាងត្បូងរំពឹងថាកិច្ចជំនួបអន្តរកូរ៉េនៅថ្ងៃទី27មេសានឹងសម្រេចបានជាលទ្ធផលផ្លែផ្កាគឺអាចស្វែងរកសន្តិភាពពេញលេញរីឯការប៉ដមីននេះជូនដោយពេញភេងមុននឹងស្ថានភាពល្អប្រសើរដូចពេលនេះកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានឆ្លងកាត់ចំនួនដ៏ក្តៅគគុកឆ្នាំ1953សង្គ្រាមកូរ៉េបានបញ្ចប់ប៉ុន្តែបញ្ចប់ត្រឹមសន្ធិសញ្ញានៃបទឈប់បាញ់ប៉ុណ្ណោះគ្មានចុះកិច្ចព្រមព្រៀងអ្វីឡើយសង្គ្រាមបានបន្សល់ទុកការព្រាត់ប្រាសក្រុមគ្រួសារសាច់ញាតិបងប្អូននិងធ្វើឲ្យកូរ៉េចែកជាពីរខ្លាចជាគូសត្រូវមើលមុខគ្នាលែងចំប្រជាជនកូរ៉េទាំងពីរទទូចចង់ឲ្យមានការរួបរวมគ្នាឡើងវិញប៉ុន្តែពេលវេលាបានអស់បន្លាយកាន់តែយូរក្តីសង្ឃឹមនៃការរួបរวมមានកាន់តែតិចគណៈពេលដែលកូរ៉េខាងជើងនិងកូរ៉េខាងត្បូងត្រៀមលក្ខណៈរួចជាស្រេចសម្រាប់កិច្ចប្រជុំកំពូលអន្តរកូរ៉េនៅថ្ងៃទី27មេសានេះប្រជាជនកូរ៉េខាងត្បូងភាគច្រើនលើកឡើងថាពួកគេចង់បានសន្តិភាពជាជាងការបង្រួបបង្រួមពីមុនឡើយពួកគេចង់ឲ្យមានការរួបរวมប៉ុន្តែពេលនេះសន្តិភាពជារឿងសំខាន់ប្រសិនបើមានសន្តិភាព
នោះកូរ៉េទាំងពីរអាចប្រកៀកស្មើគ្នាឆ្ពោះទៅរកការបង្រួបបង្រួមបានហើយបើទោះជាបង្រួបបង្រួមមិនបានក៏កូរ៉េទាំងពីរអាចចាប់ដៃសហការអភិវឌ្ឍប្រទេសបានដែរអ្នកខ្លះគិតថាបើសិនរួបរួមនឹងបំផ្លាញដល់សេដ្ឋកិច្ចកូរ៉េខាងត្បូងដូច្នេះកូរ៉េទាំងពីរគួរតែនៅដាច់ពីគ្នាទើបជាការល្អប្រសើរសំខាន់ឲ្យតែមានសន្តិភាពប្រជាជនកូរ៉េខាងត្បូងរំពឹងផងដែរថាកិច្ចជំនួបរវាងលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនជេអ៊ីនជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននឹងទទួលបានលទ្ធផលវិជ្ជមានសម្រាប់សន្តិភាពលើឧបទ្វីបកូរ៉េយ៉ាងណាមិញទោះរូបរួមឬនៅជាប្រទេសពីរដូចសប្តាហ៍នៅមិនទាន់ប៉ាន់ស្មានបាននៅឡើយប៉ុន្តែរឿងសំខាន់ត្រូវដោះស្រាយគឺការដោះស្រាយបញ្ហាចំពោះមុខនោះគឺជាការស្វែងរកសន្តិភាពសម្រាប់ឧបទ្វីបកូរ៉េការផ្សះផ្សាទំនាក់ទំនងល្អកកតាមរយៈការរំលាយចោលនុយក្លេអ៊ែរកូរ៉េខាងជើងនុយក្លេអ៊ែរកូរ៉េខាងជើងជាឧបសគ្គធំបំផុតនៅពេលបច្ចុប្បន្នតែបើកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងត្រូវបានរំលាយការផ្លាស់ប្ដូរទ្រង់ទ្រាយធំក៏រំពឹងថានឹងកើតឡើងដែរពេលនេះកូរ៉េខាងជើងកំពុងបង្ហាញចេតនារបស់ខ្លួនជាបណ្ដាបណ្ដាជាក់ស្ដែងលោកគីមចុងអ៊ុនថានឹងផ្អាកការធ្វើតេស្តមីស៊ីលគ្រប់ប្រភេទហើយនឹងបិទទីតាំងធ្វើតេស្តអាវុធនុយក្លេអ៊ែរមួយផងដែរមានការសារតកាត់ឡើងជាបន្តបន្ទាប់គ្រាន់តែលោកគីមចុងអ៊ុនប្រកាសបែបនេះភ្លាមហើយសូមបីប្រធានាធិបតីអាមេរិកក៏ពេញចិត្តនឹងអ្វីដែលកូរ៉េខាងជើងធ្វើដែរ